តើតែសិកជុនបន្តមកកានព័ត៌មានដាច់ដឡាយដែលពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពសាធិណៈវិញម្ដងយើងមើលឃើញថាបញ្ហាជំងឺអត់ស្វាឬជាភាសាអង់គ្លេសថា Monkeypox គឺបានកើតឡើងនៅតាមបណ្ដាប្រទេសមួយចំនួនហើយក្នុងនោះតាមការបញ្ជាក់ពីមន្ត្រីសុខាភិបាលបានឲ្យដឹងថាគិតមកដល់ពេលនេះកម្ពុជាមិនទាន់មាននៅករណីឆ្លងជំងឺអុតស្វាទេខណៈដែលករណីសង្ស័យលើមនុស្ស6នាក់លទ្ធផល test គឺអវិជ្ជមាននេះគឺ ជាលទ្ធផលតេស្តមួយដែលបង្ហាញដោយវិទ្យាស្ថានបាស្តឺកម្ពុជាចំពោះអ្នកដែលរកឃើញថាមានសង្ស័យជំងឺអុតស្វាចំនួន6ករណីនោះ លោកវិជាបណ្ឌិតលីសវណ្ណប្រធាននាយកដ្ឋានប្រយុទ្ធនឹងជំងឺឆ្លងនិងជាអ្នកណែនាំពីក្រសួងសុខាភិបាលបានឲ្យដឹងថារហុំបាប់ពេលនេះនៅមានទាន់មានអ្នកដំណើរមកពីក្រៅប្រទេសណាម្នាក់ត្រូវបានរកឃើញថាមានឆ្លងជំងឺអុតស្វានៅឡើយទេប៉ុលគឺមានតែករណីសង្ស័យ6ករណីនៅក្នុងស្រុកប៉ុណ្ណោះហើយពួកគាត់មានរោគសញ្ញាកន្ទួលនៅលើស្បែកហើយត្រូវបានក្រុមការងារឆ្លើយតបបន្ទាន់ យកវត្ថុសំណាក់ទៅវិភាកនៅវិទ្យាស្ថានប៉ាសទ័រកម្ពុជាជាលទ្ធផលអវិជ្ជមានទាំងអស់មិនមែនជាជំងឺអត់ស្វាទេវាគឺជាជំងឺផ្សេងដែលចេញរោគសញ្ញាកន្ទួលនៅលើស្បែកដែរលោកវិជាបណ្ឌិតបានបន្តទៀតថាទោះបីជាមិនមានករណីជំងឺអត់ស្វាក៏មន្ត្រីឆ្លើយតបបន្តក្នុងទូទាំងប្រទេសបន្តរោគរងជំងឺនេះជាបន្តបន្តទៀតទាំងនៅតាមព្រំដែននិងនៅក្នុងសហគមន៍ ឥឡូវនេះគឺព្រួយបរំដីសារជំងឺនឹងបានឆ្លងក្នុងសហគមគាត់គ្មានធ្វើដំណើរទៅទេមានឆ្លងក្នុងសហគមឆ្លងពីមនុស្សទៅមនុស្សបាទហើយក្នុងតំបន់យើងយើងមានអូស្ត្រាលីមាន២ករណីហើយថ្មីថ្មីនេះនៅប្រទេសថៃក ਨੇ ធ្វើដំណើរមកពីអឺរ៉ុបឆ្លងកាត់បាងកកកាជិយដ្ឋានអន្តរជាតិបាងកកហ្នឹងទៅអូស្ត្រាលីក្រៅពីនោះគ្មានប្រទេសណាមួយក្នុងតំបន់រកឃើញជំងឺអុតស្វាណឡោយដែរតែប្រទេសកម្ពុជាយើងយល់រកឃើញករណីសង្ស័យចំនួន6ករណីបាទក្នុងនោះមាន កម្មកានេះជាកុមារហើយមួយករណីជាមនុស្សធំបាទប៉ុន្តែយើងយកវត្ថុភេកទាំងនោះយកមកមើលនៅឯវិស្ថានប៉ាស្តឺគឺអវិជ្ជមាននៃជំងឺរោគអត់ស្វានឹងបាទគឺអត់មានទេបាទទោះបីយ៉ាងណាក៏ដោយយើងនៅតែបន្តតាមដានបាទតាមព្រំដែនទាំងតាមព្រំដែនមន្ត្រីយើងតាងបានអ្នករកករណីសង្ស័យហើយក្នុងស្រុកក៏ចឹងដែរបាទគឺឃើញករណីសង្ស័យយើងនឹងយកវត្ថុភេកយកមើលហើយនឹងជាបាគាត់ដាក់ក្នុងទីពេទ្យបាទ លោកវិជាបណ្ឌិតបានលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋដែលរកឃើញករណីសង្ស័យមានជំងឺអុតស្វាដែលមានរោគសញ្ញាដូចជាកដៅខ្លួនឈ្មោះកបាខ្លាំងហើមគូនកណ្ដុលឈ្មោះសាច់ដុំនិងចេញកន្ទួលដែលមានពងបាយកន្ទួលមានទំនោរប្រមោផ្ដុំនៅលើមុខបាត់ដៃនិងបាត់ជើងមាត់ត្រូវប្រញាប់រេការទៅអាညာធោសុខាភិបាលឬតាក់ទងទៅកាន់លេខ115ជាបន្ទាន់ដើម្បីយកវត្ថុវិភាគ ទៅធ្វើរោគវិនិច្ឆ័យរោគជំងឺអត់ស្វាឲ្យបានតន់ពេលវេលាលោកវិជ្ជបណ្ឌិតបានលើកឡើងទៀតថាជំងឺអត់ស្វានេះត្រូវបានរកឃើញនៅប្រទេសអាហ្វ្រិកខាងលិចនិងអាហ្វ្រិកកង់ដាលដែលបច្ចុប្បន្ននេះបានឆ្លងទៅក្នុងសហគមន៍នៃបណ្ដាប្រទេសអឺរ៉ុបមួយចំនួនដូចជាកាណាដាអូស្ត្រាលីនិងអាមេរិកដោយអ្នកជំងឺទាំងនោះមិនបានធ្វើដំណើរទៅអាហ្វ្រិកនោះទេថ្មីថ្មីនេះប្រទេសថៃជាប់ប្រទេសកម្ពុជាក៏បានរកឃើញករណីជំងឺអត់ស្វាមួយករណីនិងសង្ស័យ12ករណីដែលបានឆ្លង ដែលអ្នកឆ្លងបានធ្វើដំណើរមកពីអឺរ៉ុបដែលត្រូវធ្វើចតតាល័យស័ក7ថ្ងៃក្នុងករណីអត់ចេញរោគសញ្ញាតែបើចេញរោគសញ្ញាឬវិជ្ជមានត្រូវព្យាបាលជំងឺដោយប្រើរយៈពេល21ថ្ងៃ